តើដូចជាចាញ់មិនអស់ចិត្តទាល់តែសោះបាទលោកកាលោអនសេឡទីដែលជាគ្រូបង្វឹកឆ្នាំរបស់ក្រុមអធិរាជសរៀលマ ட் រីតថាក្រុមរបស់លោកនេះ គ <thphinat> ឺមិនសាកសមចាញ់ជាមួយនឹងក្រុមដែលមានបនអេស៊ីបាសេឡូណាកាលពីយុបមុញតរតោះលោកកឡូអែនសឺលទីដែលជាគ្រូបង្វឹកឆ្នើមរបស់ក្រុមអធិរាជសរៀលម៉ាត្រីតក៏បានទម្លាយថាក្រុមរបស់លោកគឺមិនសាកសមនឹងចាញ់លេងក្រុមគូប្រចាំបាសេឡូណានោះទេនៅក្នុងចំនួនអេក្លាស៊ីកូកាលពីយុបមុននេះនៅក្នុងពានរង្វាន់ក োপা ដារេជាការពិតខ្លាំងណាស់បងប្អូនបាទកាលពីយុបមុននេះក្រុមអធិរាជសរៀលម៉ាត្រីតបានបើកទ្វារកលាឋានបាសេនធីកូបេនណាប៊ូរបស់ខ្លួនទទួលស្វាគមន៍ក្រុម ទី1ពានរង្វាន់បាក োপা ដារេនៅក្នុងការប្រកួតនេះយើងឃើញថាក្រុមទាំងពីរគឺពិតជាស្វិតស្វាយខ្លាំងមែនតែនប៉ុន្តែបាជាចុងក្រោយគឺក្រុមអ្នកមានប៉ុនអាយស៊ីបាសេរូណាអាចយកឈ្នះបាក្រុមរៀលម៉ាឌ្រីតដល់ក្នុងដីតែម្ដងក្នុងលទ្ធផល1ទល់នឹង0មែនតែទៅមួយគ្រាប់របស់ក្រុមអ្នកមានប៉ុនអាយស៊ីបាសេរូណាបាគឺជាការផ្លួតធ្វើឲ្យចូលទីខ្លួនឯងរបស់កីឡាករអ៊ីដឺមីតា উ ទេបាននៅនីតិទី26នៅពេលនោះគឺកីឡាករបាហ្វ្រង់កេស៊ីគាត់សុត់បាល់មួយជើងទៅអត់ចូលទីហើយឡងមក ដូចនេះចប់ការប្រកួតបាសេឡូណា1រៀលម៉ាត្រីត0នៅទឹកដីបាសេនទីអាគូបេណាប៊ូយ៉ាងណាមិញបាទតាកតងជាមួយនឹងការប្រកួតកាលពីយប់មិញបាទធ្វើឲ្យលោកកឡុនសេលទីបាននៅមិនសង្កត់នោះទេហើយគាត់ក៏បានបញ្ចេញមតិយោបល់តាកតងជាមួយនឹងការប្រកួតដ៏ស្វិតស្វាយក្នុងជំនួបអេក្លាស៊ីកូបាទយ៉ាងដូចនេះថាវាជាលទ្ធផលដ៏អក្រក់មួយវាពិតជាមិនសមតទៅតែសោះព្រោះពួកយើងបានលេងទូនាទីរបស់ពួកយើងនឹងមានភាពស្វិតស្វាយខ្លាំងមែនតើពួកយើងមិនអនុញ្ញាតឲ្យបាសេឡូណាលេងតាមអ្វីដែលពួកគេ បានជាចាញ់លោកគ្រូបាទដោយដែលខ្ញុំបាននិយាយអ៊ីចឹងមូលហេតុដែលចាញ់នេះគឺដោយសារតែកូនសិស្សរបស់លោកគ្រូនឹងឯងបាទគឺកីឡាករអ៊ីដឹមឡេតដែលគាត់ធ្វើឲ្យផ្តុតទីចូលចូលទីនខ្លួនឯងបាទការពីការប្រកួតការပြိုင်ប្រជែងអ៊ីចឹងបាច់ឆ្ងល់ថាមូលហេតុអ្វីទៀតនោះទេគូបញ្ជាក់ផងដែរថាការប្រកួតជើងទី2រវាងក្រុមរៀលម៉ាត្រីតនិងក្រុមដែលមានបនអេស៊ីបាសេឡូណានឹងធ្វើឡើងម្ដងទៀតបាទនៅថ្ងៃទី6ខែ4ឆ្នាំ2023វេលាម៉ោង3រំលងអាធ្រាត្រ អរគុណបងប្អូនបាទសម្រាប់ការតាមដានទស្សនាព័រមៀនមួយនេះរបស់ខ្ញុំបាទ admin កូនបាល់ស៊ីពីក្រុមការងារ e-sports ជួបគ្នានៅព័រមៀនកីឡាក្រោយៗទៀតសម្រាប់បងប្អូនដែលចង់ចូលឈ្មោះជាមួយនឹង FIFA 212អាចធ្វើការទៅអ្នកទាំងនាំមកតាម Telegram ដែលខ្ញុំបានដាក់បាននៅ description បានអរគុណបាទជម្រាបលា